បងប្អូនអរគ្នាតោះឥឡូវយើងទៅបន្តការងារយើងជាបន្តទៀតជាមួយនឹងការបង្កើតនៅវីដេអូ AI ខ្ញុំសូមចិត្តបងប្អូនអរគ្នាពួកអីខ្ញុំកុំឃើញខ្ញុំបង្ហោះ AI រហូតអញ្ចឹងបងប្អូនធុញអញ្ចឹងណាប៉ុន្តែគាត់ថាខ្ញុំព្យាយាមរកកលឹះដែលថ្មីហើយព្យារកនៅលក្ខណៈថាវីដេអូណាទៅថ្មីដើម្បីចែករំលែកទៅបងប្អូនទាំងអស់គ្នាទេហ្នឹងហើយគឺខ្ញុំជួបអីដែលថ្មីគឺខ្ញុំចែករំលែកហ្នឹងអញ្ចឹងណាហើយបងប្អូនខ្លះក៏អាចនឹងមិនសប្បាយចិត្តក៏ឬក៏ធុញដែរហើយបងប្អូនខ្លះក៏សប្បាយចិត្តទាក់ទងនឹងការចែករំលែករបស់ខ្ញុំដែរហ្នឹងហើយអូខេអញ្ចឹងខ្ញុំនៅតែមានកម្លាំងចិត្តក្នុងការចែករំលែកទៅបងប្អូនទាំងអស់គ្នាដើម្បីលើកទឹកចិត្តដើម្បីជាផ្លូវមួយបង្ហាញនៅវិធីសាស្ត្រមួយសម្រាប់បងប្អូនដៃថ្មីណាហ្នឹងហើយអូខេឥឡូវយើងចាប់ផ្ដើមទៅមើលទាំងអស់គ្នាតែម្ដងទៅគឺខ្ញុំលើកយកនៅ website DID ក្នុងវីដេអូមុនគឺខ្ញុំបានប្រាប់បងប្អូនទាំងអស់គ្នាហើយតើតើមាន4 website សម្រាប់ឲ្យបងប្អូនធ្វើការបង្កើតនៅវីដេអូ AI free ស្រួលណាឥឡូវនេះខ្ញុំលើកយកនៅ website DID មកបង្ហាញបងប្អូនទាំងអស់គ្នារបៀបនៃការបង្កើតវីដេអូបែប AI អូខេអញ្ចឹងទម្រង់ DID គឺបែបហ្នឹងបន្ទាប់មកបងប្អូនចុច free trial នេះមកហ្នឹងហើយចុចឡើងហ្នឹងមកវានឹងចូលនៅ website មួយទៀតអញ្ចឹងកន្លែងនេះគឺសម្រាប់ឲ្យយើងនៅបង្កើតវីដេអូណាអញ្ចឹងយើងចុច create កន្លែងនេះក៏បានឬក៏ខាងលើនេះក៏បានហើយយើងចុចឡើង create វីដេអូនេះមកអញ្ចឹងវាកន្លែងនេះគឺសម្រាប់ឲ្យយើងជ្រើសរើសនៅ presenter គឺមានន័យថាសម្រាប់ឲ្យយើងជ្រើសរើសនៅរូបភាព AI ណាមួយដែលយើងចង់បង្ហាញឬក៏បងប្អូនអាចដាក់ជារូបភាពខ្លួនឯងក៏បានដែរអូខេបងប្អូនអញ្ចឹងត្រង់ចំណុចនេះគឺជាកន្លែងមួយសម្រាប់ឲ្យយើង add នៅរូបភាពដែលយើងចង់បន្ថែមសម្រាប់ខ្លួនយើងណាដោយនេះគឺជា presenter ដែលមានស្រាប់នៅក្នុង website ប៉ុន្តែបើសិនបើបងប្អូនចង់ដាក់រូបភាពថ្មីក៏បានដែរណាអញ្ចឹងបងប្អូនចុចពាក្យថា add ឡើងនេះមកហ្នឹងហើយបន្ទាប់មកបងប្អូនយករូបភាពឧទាហរណ៍ខ្ញុំរូបភាពនេះមួយហ្នឹងហើយយកមកដាក់អូខេដើម្បីឲ្យធ្វើចេញជា AI ណាហ្នឹងហើយឥឡូវកំពុងតែ generate ហើយយើងរងចាំបន្តិចមកបងប្អូនអូខេបានហើយជំហានបន្ទាប់គឺតាក់ទងទៅនឹងផ្នែកខាងស្ដាំនៅខាងលើនេះគឺតាក់ទងនឹង script ហ្នឹងគឺសម្រាប់ឲ្យ AI និយាយតែ script របស់យើងណាអញ្ចឹងខ្ញុំចូល website Bing ហើយបន្ទាប់មកខ្ញុំដាក់ថា how to be professional video creator ហ្នឹងអញ្ចឹងខ្ញុំ copy script ហ្នឹងមក copy script ប៉ុណ្ណេះដើម្បីឲ្យ AI ធ្វើការឲ្យយើងហ្នឹងហើយអូខេយើងខ្ញុំផាសកន្លែងនេះមកហ្នឹងហើយបន្ទាប់មកបងប្អូនចុចទៅលើ generate video ចុចឡើងហ្នឹងមកហ្នឹងហើយយើងកំពុងតែ generate video ហើយអញ្ចឹងបងប្អូនចុចពាក្យថា generate មកហ្នឹងហើយ generate នេះមកអញ្ចឹងយើងរងចាំតិចកំពុងតែ generating វីដេអូរបស់យើងហើយបងប្អូនអរគ្នាបានជោគជ័យហើយហ្នឹងហើយបានជោគជ័យអញ្ចឹងយើង preview តិចមកយើង play វាមកអញ្ចឹងកំពុងតែដើរហើយនេះចាំមើលចាំមើលចេញមិនវិញហ្នឹងហើយ Being a professional video creator requires a lot of skill លយបងប្អូនលយ There are many steps you can take to improve your video quality ម្យ៉ាងដែរតើបងប្អូនឃើញ Here are some tips based on the search results Plan ahead for your video Before you start shooting you should have a clear goal a target audience and a script for your video This will help you organize your ideas, save time and resources, and make your video more effective one. មិនដែរបងប្អូនពិសេសលយមែនតើខ្ញុំគិតថាបងប្អូនអាចធ្វើបានហើយបងប្អូននឹងចាប់អារម្មណ៍តាក់ទងនឹងការធ្វើវីដេអូបែប AI បែបនេះហ្នឹងហើយលយមែនតើហ្នឹងហើយប៉ុន្តែគាត់ថាវាជាប់តាក់ទងនឹងremark បន្តិចហ្នឹង watermark កន្លែងនេះគឺអត់អីទេ DID ហ្នឹងអត់ជាបញ្ហាបើសិនបើបងប្អូននេះបងប្អូនអាច download ទៅជាការស្រេចហ្នឹងហើយលយមែនតើបងប្អូនលយមែនតើហ្នឹងហើយអញ្ចឹងពិសេសលឿនស្រួលសម្រាប់ក្នុងការធ្វើវីដេអូ AI ចេញពីរូបភាពហ្នឹងហើយដោយប្រើប្រាស់ជាមួយនឹងកម្មវិធីឬក៏ website DID ហ្នឹងលយមែនតើលយស្អាតហ្នឹងហើយអញ្ចឹងរបៀបនៃការប្រើប្រាស់អត់ស្មុគស្មាញទេរបៀបនៃការធ្វើដូចបងប្អូនបានឃើញស្រាប់ហើយអត់ស្មុគស្មាញទេមួយ step វាគឺស្រួល upload ហើយយើងដាក់ generate តាក់ទងទៅនឹង script របស់យើងទៅចប់ជាការស្រេចហ្នឹងលយមែនតើអូខេហ្នឹងហើយខ្ញុំ
មានប៉ុណ្ណឹងសម្រាប់បង្ហាញទៅបងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាពេញចិត្តហើយអាចធ្វើអ្វីដែលជាប្រយោជន៍យើងទាញប្រយោជន៍ណាយើងទាញប្រយោជន៍ចេញពី website ហ្នឹងដើម្បីយើងរកលុយជាមួយនឹង YouTube ឬក៏ Facebook ឬក៏តាមវិធីសាស្ត្រណាផ្សេងណាហ្នឹងហើយយើងទាញប្រយោជន៍ឲ្យបានច្រើនពីវាណាព្រោះវាគេកំពុងតែពេញនិយមអញ្ចឹងយើងទាញប្រយោជន៍វាបានច្រើនទៅណាហ្នឹងហើយអូខេអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយអរគុណ